កូរ៉េខាងជើងហាក់មិនញើជាមួយនឹងកូរ៉េខាងត្បូងបន្តិចសោះឡើយដោយកូរ៉េខាងជើងនេះគឺបានបញ្ជូនបាឡុងដែលមានសម្រាមណាចូលទៅកាន់កូរ៉េខាងត្បូងបន្ថែមទៀតដោយដំណឹងនេះចេញពី CNN គេនិយាយថា North Korea sends another wave of trash balloons into South Korea គឺកូរ៉េខាងជើងបានបញ្ជូន wave មែនណាចំនួនអ្វីមួយដែលច្រើនគេ wave ណា trash balloons ពេញប៉ោងសម្រាមឬក៏ពេញប៉ោងដែលមានសម្រាមណាជាច្រើនបន្ថែមទៀតចូលទៅកាន់ប្រទេសកូរ៉េខាងត្បូងនេះមានន័យថាបងផៃលឺឲ្យពលរដ្ឋហ្នឹងប្រហែលថ្ងៃមុនហ្នឹងគឺពលរដ្ឋគឺកូរ៉េខាងជើងគឺបញ្ជូនពេញប៉ោងដែលមានផ្ទុកសម្រាមណាហោះឲ្យវាហោះចូលទៅក្នុងទឹកដីកូរ៉េខាងត្បូងឥឡូវនេះគឺកូរ៉េខាងជើងមិនបានបញ្ឈប់សកម្មភាពរបស់ខ្លួនឡើយគឺបន្តធ្វើបន្តទៀតយើងទៅមើលពលរដ្ឋលម្អិតតិចមកនេះជារូបភាពបាឡុងដែលមានផ្ទុកសម្រាមហ្នឹងណាគឺបាឡុងហ្នឹងឲ្យមានសម្រាមនៅខាងក្រោមបង្ហោះមកចូលទឹកដីកូរ៉េខាងត្បូងនោះដោយកូរ៉េខាងជើងបានបញ្ជូន hundreds of trash laden balloons បាឡុងដែលមានផ្ទុកសម្រាមណា trash គឺសម្រាម hundreds រាប់រយមានតែជាច្រើនរយណា hundreds មិនមែន4 10 20ទេណាគឺរាប់រយបាឡុងណាដែលមានផ្ទុកសម្រាមហ្នឹងចូលទៅកាន់ its southern neighbor គេស្នាថាអ្នកជិតខាងឬក៏យើងប្រែថាប្រទេសជិតខាងរបស់ខ្លួននេះនៅភាគខាងត្បូងនេះគេសំដៅលើប្រទេសកូរ៉េខាងត្បូងនឹងឯង Reigniting a tit for tat exchange ដែលនេះគឺវាបានបញ្ឆេះឲ្យមានការពាក្យ tit for tat មានន័យថាដូចយើងធ្វើតបទៅវិញណាធ្វើសងសឹកទៅវិញណាបើគេធ្វើអីចឹងយើងធ្វើទៅវិញគេថា tit for tat exchange ក្រោយពីកូរ៉េខាងត្បូងបានបញ្ជូននៅ floating packages កញ្ចប់អណ្ដែតណាឬក៏កញ្ចប់ថង់ package យើងអាចប្រើកញ្ចប់ឬក៏យើងអាចប្រើថាកញ្ចប់ថង់កញ្ចប់អីក៏បានដែរ floating វាអណ្ដែតចូលទៅ the other direction ចូលទៅកាន់ទិសដៅមួយទៀតកន្លែងនេះគេចង់មានន័យថាកូរ៉េខាងត្បូងនេះ South Korea នេះគាត់សងសឹកទៅវិញពួរមានពីមុនកូរ៉េខាងជើងបានបញ្ជូនបាឡុងចូលកូរ៉េត្បូងហើយកូរ៉េខាងត្បូងនេះក៏បានបញ្ជូនណាកញ្ចប់ដែលអណ្ដែតទឹកនេះណាឆ្ពោះទៅកាន់កូរ៉េខាងជើងតបតវិញដោយក្នុងនោះកញ្ចប់គេហៅថាកញ្ចប់ដែលអណ្ដែតទឹកនោះវាមាន sticks វាមាន USB stick វាមានគេហៅថា USB ណាដែលមាន K-pop និង K-drama នៅក្នុងនឹងកន្លែងនេះតួប្រពន្ធតួអានពូមាននេះបន្ថែមនេះបានយល់បានយ៉ាងទៀតយល់ឡេកាលនេះគេចង់មានន័យថាកាលពីមុនមកកូរ៉េខាងត្បូងនេះបានសងសឹកណាគឺ tit for tat exchange ហ្នឹងឯងណាគឺមានការសងសឹកដោយសារតែកូរ៉េខាងជើងបានបញ្ជូនបាឡុងដែលមានសម្រាមអញ្ចឹងកូរ៉េខាងត្បូងក៏សងសឹកតបទៅវិញដោយបញ្ជូន USB ដែលមានផ្ទុក K-pop ចម្រៀង K-pop ណាហើយនឹង K-drama Korean drama ណារឿងភាគកូរ៉េហ្នឹងត្រឡប់ទៅវិញបាឡុងប្រមាណជា330គ្រាប់ណាដែលមានផ្ទុកនៅកញ្ចប់សម្រាម bags of trash គឺត្រូវបានបញ្ជូនទៅកូរ៉េខាងជើង since Saturday night ចាប់តាំងពី sorry ដោយកូរ៉េខាងជើងណាដោយប្រទេសកូរ៉េខាងជើងចាប់តាំងពីយប់ថ្ងៃសៅរ៍កន្លងទៅអញ្ចឹងយប់ម្សិលមិញថ្ងៃអាទិត្យដែល 80% គឺវាបានគេថា 80
80បាឡុងណាណា80ច្រឡំ 80% 80បាឡុងនោះវាបានចូលទៅក្នុងទឹកដីរបស់កូរ៉េខាងត្បូងអញ្ចឹងមានថាបាឡុងសរុប300បាឡុងហើយមាន80គឺបានចូលទឹកដីកូរ៉េខាងត្បូងហើយនៅក្នុងកញ្ចប់ហ្នឹងមានអីគេក្នុងគេបាននិយាយថាវាមាន waste paper វាមាន plasticវាមានកាកសំណល់กระดาษដែលជាសម្រាមណាហើយមានផ្លាស្ទិកមានកាកសំណល់ផ្លាស្ទិកគឺត្រូវបានគេរកឃើញនៅក្នុងកញ្ចប់ដែលស្ថិតជាប់នៅនឹងបាឡុងណាហើយ there were no substances hazardous to safety ប៉ុន្តែគេរកឃើញថាអត់មានសារធាតុណាដែលប៉ះពាល់សុវត្ថិភាពរបស់មនុស្សអីទេណាមានន័យថាសម្រាមដែលកូរ៉េខាងត្បូងបញ្ជូនតាមបាឡុងមកនោះវាមានតែផ្លាស្ទិកហើយនឹងกระดาษសម្រាមទេกระดาษសម្រាមឬក៏กระดาษផ្លាស្ទិកឬក៏ផ្លាស្ទិកនេះដែលគេបោះចោលហ្នឹងណាគឺបានផ្ទុកជាមួយនឹង package ហ្នឹងមកចាប់តាំងពីការបញ្ជូនបាឡុងរបស់គេខាងជើងមកគេបានរាប់ក៏ដូចជាគេបានរកឃើញថាមានបាឡុងប្រមាណ1060បាឡុងណាដែលហោះចេញពីប្រទេសកូរ៉េខាងជើងចូលទៅកាន់ទឹកដីរបស់កូរ៉េខាងត្បូងបើគិតតាំងពីថ្ងៃទី28ខែឧសភាកន្លងទៅនេះបញ្យោងតាមការរាប់របស់ CNN អញ្ចឹងមានថាដូចលើកឡើងពីលើមិនមែនលើកទី1ទេនេះគឺមិនដឹងជាលើកទីប្រមាណហើយដងហើយទេដែលសរុបបាឡុងទៅប្រមាណជា1060បាឡុងឬក៏ពេញប៉ោងក៏បានបាឡុងក៏បានណាបាលូនណាដែលកូរ៉េខាងជើងហ្នឹងគឺបានបញ្ជូនចូលទៅកាន់ទឹកដីរបស់កូរ៉េខាងត្បូងនោះឯងโอเคនេះគឺជាដំណឹងអាប់ដេតតែប៉ុណ្្នឹងឯងគឺតកតងទៅនឹងការមិនរៀងចាក៏ដូចជាការឌឺដងដាក់គ្នាណារវាងកូរ៉េខាងជើងកូរ៉េខាងត្បូងហើយយើងដឹងហើយកូរ៉េខាងជើងគឺតែងតែបង្កជាសកម្មភាពផ្សេងៗមានទាំងការពីបាញ់មីស៊ីលការធ្វើសម្ពយុទ្ធការបាញ់នេះបាញ់នោះចឹងទៅរហូតដល់ឥឡូវនេះក៏មានហេតុការមួយគឺបាឡុងឬក៏ពេញប៉ោងដែលដឹកសម្រាមណាហោះចូលនៅក្នុងទឹកដីរបស់កូរ៉េខាងត្បូងបន្ថែមទៀតអូខេខ្ញុំមានដំណឹងតែប៉ុណ្្នឹងទេហើយសម្រាប់មុននឹងចង់ទិញសភៅពាកកសែតនិងសភៅកាទាំង12ឥឡូវយើងបើកលក់ហើយពីថ្ងៃនេះដល់ថ្ងៃ12មិថុនា2024 sorry គឺមួយក្បាល12ដុល្លារណាបងប្អូនយក2ក្បាលយើង free ដឹកជញ្ជូនបងប្អូនយកតែមួយក្បាលទេតម្លៃដឹកជញ្ជូន1ដុល្លារណាអញ្ចឹងសម្រាប់មុនដែលចង់ចាប់អារម្មណ៍ចង់ទិញសភៅទុកមើលអញ្ចឹងអាចទាក់ទងក្រុមការងារបានណាយើងមានការបើកលក់ហើយអញ្ចឹងអាចទៅក្នុងកងងារដើម្បីទិញបញ្ជាទិញបានអរគុណច្រើន